អ្នកជំនាញទីផ្សាររបស់ក្រុមហ៊ុន MG Cambodia ថាគម្រោងបង្កើតដំឡើងរថយន្ត Mark Ford នៅទីផ្សារកម្ពុជាមិនមានផលប៉ះពាល់ដល់ទីផ្សារលក់រថយន្ត Mark MG នោះឡើយខណៈការវាយលុកទីផ្សារលក់រថយន្តនៅកម្ពុជាមានលក្ខណៈខុសគ្នាលោកអ៊ុំឃីមប្រធានទីផ្សារលក់រថយន្តនៃក្រុមហ៊ុន MG Cambodia បានថ្លែងឲ្យដឹងថារថយន្ត Mark MG គឺជានិមិត្តរូបមួយនៅក្នុងឧស្សាហកម្មរថយន្តរបស់ចក្រភពអង់គ្លេសដែលបានបង្កើតឡើងតាំងពីឆ្នាំ1924មកម្លេះក្នុងនោះសម្រាប់ទីផ្សារនៅកម្ពុជាក្រុមហ៊ុន MG Cambodia បានប្រកួតប្រជែងដណ្ដើមយកឧត្តមភាពទីផ្សាររបស់ខ្លួនតាមរយៈនៃការទទួលបានសិទ្ធិផ្ដាច់មុខពីក្រុមហ៊ុនដើមនៅចក្រភពអង់គ្លេសក្នុងការនាំចូលនិងការចែកចាយរថយន្ត MG នៅក្នុងទីផ្សារនៃព្រះរាជាណាចក្រកម្ពុជាទាក់ទងនឹងទីផ្សារលក់រថយន្តនេះលោកអ៊ុំឃីមបានបន្តឲ្យដឹងថាសម្រាប់ទីផ្សារលក់រថយន្ត Mark MG នៅកម្ពុជាក្នុងឆ្នាំ2021នេះក្រុមហ៊ុនរំពឹងនឹងលក់រថយន្តរបស់ខ្លួនឲ្យអស់ក្នុងរង្វង់ 1200 គ្រឿងមកដល់បច្ចុប្បន្នក្រុមហ៊ុនបានលក់រថយន្តកើនឡើងជាង 30% រួចហើយនិងរំពឹងថាទីផ្សារលក់រថយន្តនៅព្រះរាជាណាចក្រកម្ពុជានឹងកើនឡើងជាបន្តបន្ទាប់ដោយឡែកគម្រោងបង្កើតរោងចក្រដំឡើងរថយន្តរបស់ក្រុមហ៊ុន Ford នៅទីផ្សារកម្ពុជាវិញលោកបានថ្លែងនៅការសាទរនិងបានចាត់ទុកជាការចូលរួមចំណែកដ៏ធំធេងដល់ការអភិវឌ្ឍនៅកម្ពុជាក្នុងនោះតាមរយៈនៃការបង្កើតគម្រោងដំឡើងរថយន្តរបស់ក្រុមហ៊ុន Ford នៅទីផ្សារកម្ពុជានេះចំពោះទីផ្សាររថយន្ត MG មិនមានផលប៉ះពាល់ដល់ការលក់នោះឡើយខណៈការវាយលុកទីផ្សារលក់រថយន្តរបស់ក្រុមហ៊ុនទាំងពីរនៅកម្ពុជាមានលក្ខណៈខុសគ្នាខ្ញុំបាទជឿជាក់ទិន្នន័យលក់របស់ MG Cambodia មិនអាចធ្លាក់ចុះដោយសារតែក្រុមហ៊ុន Ford Cambodia បានបន្លាងរោងចក្រ KD នៅពោធិ៍សាត់ទេដោយសារតែយុទ្ធសាស្ត្រវាយទីផ្សារគឺខុសគ្នាខាង MG បានផ្ដោតទៅលើឡាន sedan ឡាន SUV ខ្នាតតូចឡាន SUV ខ្នាតកណ្ដាលហើយនិងឡាន SUV ខ្នាតធំហើយបើសិនជាយើងងាកមកមើលគូប្រជែងរបស់ MG ខាង Ford គេផ្ដោតទៅលើឡាន Pickup ច្រើនជាងសូមបញ្ជាក់ថារថយន្ត MG បានចាប់បដិសន្ធិឡើងនៅក្នុងតំបន់ Birmingham ស្ថិតនៅចំកណ្ដាលបេះដូងនៃមជ្ឈមណ្ឌលបច្ចេកវិទ្យាការរចនាតុបតែងរបស់ទ្វីបអឺរ៉ុបវាគឺជារោងចក្រដ៏ធំក្រោមការគ្រប់គ្រងដោយទីចាត់ការកណ្ដាលរបស់ខ្លួនគឺ MG Motor UK នៅក្នុងរយៈពេលនៃការចាប់ផ្ដើមក្រុមហ៊ុនរថយន្ត MG បានរក្សាកេរ្តិ៍ឈ្មោះល្បីរបស់ខ្លួនអស់រយៈពេលជិត100ឆ្នាំមកហើយលើផ្នែកឧស្សាហកម្មគ្រឿងយន្តនិងការអភិវឌ្ឍរថយន្ត